ោគជ័យគឺជាការសម្រេចនៅគោលដៅឬគោលបំណងរបស់ខ្ញុំបាទគោលដៅគោលបំណងរបស់ខ្ញុំបើខ្ញុំប្រាថ្នាខាងសេរីភាពហិរញ្ញវត្ថុបើខ្ញុំប្រាថ្នាទៅខាងជ័យឈ្មោះអានោះគឺជាគោលដៅរបស់ខ្ញុំជាគោលបំណងរបស់ខ្ញុំឲ្យនិយមន័យរបស់ខ្ញុំថាជោគជ័យគឺជាការសម្រេចនៅគោលបំណងរបស់ខ្ញុំដែលមិនប៉ះពាល់ឱកាសជោគជ័យអ្នកដទៃហើយមិនប៉ះពាល់ដល់បរិស្ថាននេះជានិយមន័យដែលមជ្ឈមណ្ឌលវ័យឆ្លាតក៏ដូចជាវិទ្យាសាស្ត្រជោគជ័យបុគ្គលដែលតែងតែបង្រៀនសិក្ខាកាមទាំងអស់ដែលចូលមកថាយើងជាយាមស្វែងរកជោគជ័យទាំងឡាយណាដែលបាទហើយអំបញ្ញនេះគឺជាប្រសាសន៍របស់លោកគង់ផរិតអ្នកវិទ្យាសាស្ត្រខ្មែរដែលបានបញ្យល់អំពីវិទ្យាសាស្ត្រសម្រាប់ជោគជ័យបុគ្គលហើយនៅក្នុងពេលបន្តិចទៀតនេះបងអ្នកស្ដាប់នឹងបានស្ដាប់ប្រសាសន៍របស់លោកគង់ប្រិតជាបន្តទៀតបាទបាទកលយ៉ាងបងអ្នកស្ដាប់ទាំងអស់ជាទីមេត្រីកាលពីសប្ដាហ៍មុនលោកអ្នកបានស្ដាប់ភាគទី4ហើយស្ដីអំពីវិទ្យាសាស្ត្រសម្រាប់ជោគជ័យបុគ្គលដែលបានបកស្រាយពន្យល់អំពីអត្តសញ្ញាណជាមនុស្សហើយនៅថ្ងៃនេះខ្ញុំបាទឃុនអាលិចនាំមកជូននៅភាគទី5ជាបន្តទៀតដោយនឹងជម្រាបអំពីការវិភាគទៅលើចំណុចខ្លាំងនិងចំណុចខ្សោយឱកាសនិងការគម្រាមដែលយើងមានជាបុគ្គលម្នាក់ម្នាក់ហើយការវិភាគនេះអសរកាត់ជាភាសាអង់គ្លេសហៅថា self SWOT ឬ SWOT SWOT បាទលោកអ្នកប្រកាសជាមានការងឿងឆ្ងល់ជាមិនខាននោះទេអំពីថាតើអ្វីទៅជា self SWOT នោះហើយប្រកាសជាគិតទៀតថាតើយើងចាំបាច់ត្រូវការវិភាគអំពីចំណុចខ្លាំងនិងចំណុចខ្សោយនឹងឱកាសដែលយើងមានដែរឬទេដើម្បីឲ្យបានជោគជ័យនៅក្នុងជីវិតនោះបាទការធ្វើការវិភាគដោយខ្លួនឯងដោយប្រើវិធីសាស្ត្រហៅថា self SWOT នេះបើតាមប្រសាសន៍របស់លោកគង់បរិទ្ធអ្នកវិទ្យាសាស្ត្រខ្មែរដែលបង្រៀនអំពីវិទ្យាសាស្ត្រសម្រាប់ជោគជ័យបុគ្គលបានឲ្យដឹងថាវាគឺជាការចាំបាច់នៅក្នុងការសម្រេចបានជោគជ័យអ្វីមួយនោះបាទកន្លែងនេះយើងហៅថា self spot analysis បាទចំណុច self spot analysis នេះគឺថាយើងសិក្សាអំពីភាពខ្លាំងភាពខ្សោយឱកាសនិងការគម្រាមកំហែងដែលមាននៅក្នុងខ្លួនយើងមេរៀននេះសំខាន់ណាស់គេបង្រៀនរយៈពេលយូរប៉ុន្តែខ្ញុំបានកាត់យកវគ្គខ្លីមួយមកជម្រាបជូនបងប្អូនយើងនៅក្នុងការវិភាគភាពខ្លាំងភាពខ្សោយរបស់ខ្លួនយើងនេះគឺយើងចាប់ដើមសិក្សាអំពីចំណុចខ្លាំងចំណុចខ្សោយរបស់យើងចំនួន9ចំណុចសំខាន់ៗក្នុង9ហ្នឹងគឺថាយើងនិយាយអំពីយើងនិយាយអំពីការពិតទួថាតាយើងនេះយើងជាមនុស្សមុននឹងយើងសម្រេចចិត្តយើងត្រូវការព័ត៌មានខ្ញុំជឿថាបងប្អូនទាំងអស់ហើយកម្មវិធីវិទ្យុទូរទស្សន៍ទាំងអស់សិតតែមានកម្មវិធីផ្ដល់ព័ត៌មានទៅឲ្យអ្នកមើលហើយសួរថាអ្នកមើលដាប់ចំណេញអានឹងស្អីថាអ្នកមើលពេលដែលមើលទៅបានព័ត៌មានហើយយកព័ត៌មាននោះឯងទៅធ្វើសេចក្តីសម្រេចចិត្តណាតាក់ទងនឹងសម្រេចចិត្តការបោះឆ្នោតតាក់ទងនឹងការសម្រេចចិត្តធ្វើអាជីវកម្មតាក់ទងនឹងការសម្រេចចិត្តធ្វើស្រែធ្វើចំការជាដើមបាទឧទាហរណ៍គេផ្សាយថាមានបច្ចេកទេសក្នុងការដាំដុះថ្មីមកដល់អញ្ចឹងបងប្អូនបានស្ដាប់តាមវិទ្យុតាមទូរទស្សន៍ទៅឃើញថាអូគេនិយាយអំពីបច្ចេកទេសដាំដុះថ្មីដែលបង្កើនទិន្នផលឧទាហរណ៍អញ្ចឹងនោះគឺជាព័ត៌មានមួយដែលផ្ដល់ឲ្យជាគំនិតឲ្យទៅដល់បងប្អូនបានជោគជ័យដូច្នេះនៅក្នុងកម្មវិធីរបស់យើងស្ដីពីវិទ្យាសាស្ត្រជោគជ័យបុគ្គលហ្នឹងយើងហៅថាស្មាតហ្នឹងគឺថាយើងសិក្សាអំពីភាពខ្លាំងរបស់យើងសួរថាតើយើងខ្លាំងប៉ុន្មាននៅក្នុងការចេះរកការពិតនិងការប្រមូលព័ត៌មានមុននឹងយើងធ្វើអីមួយតកតងទៅនឹងប្រយោជន៍នៃវិទ្យាសាស្ត្រសម្រាប់ជោគជ័យបុគ្គលនេះបងប្រុសខាសុខួរសិក្ខាកាមម្នាក់ដែលបានទៅសិក្សាអំពីវិទ្យាសាស្ត្រសម្រាប់ជោគជ័យបុគ្គលឬហៅថាវគ្គ Smart នោះបានពន្យល់អំពីបទពិសោធន៍របស់បងប្រុសក្រោយពីបានរៀនចប់
ខ្ញុំមករៀននេះជាពិសេសខ្ញុំមិនសូវចាប់អាជីពអីហ្មងខ្ញុំមករៀននេះគឺផ្លាស់បដូរខ្ញុំមិនចាប់ចាប់អាជីពគឺអាស្មាតហ្នឹងហ្មងរៀនទៅវាផ្លាស់បដូរហើយបងប្អូនខ្លះអត់យល់ទេដូចខ្ញុំណាដំបងមិនយល់ថាស្មាតហ្នឹងរៀនទៅមានប្រយោជន៍ណាបាទវាអាចផ្លាស់បដូរចិត្តយើងការគិតគិតមិនឲ្យត្រូវបាទហើយវាអាចថាយើងធ្វើអីក៏ដោយថាយើងត្រូវគិតជាមុនហើយជាពិសេសវាអាចផ្លាស់យើងចិត្តគំនិតយើងនោះវាអត់ដូចពីមុនទេដំបងខ្ញុំវាជាងឡានកប៉ិចកប៉ុកទេដឹងថាពីមួយថ្ងៃកាត់លៀងអីអញ្ចឹងដោះគ្រឿងដោះខ្ចៅដោះអីហ្នឹងហើយបងប្អូនខ្ញុំក៏មានកន្លែងគេលក់ដឹងគ្រឿងហ្នឹងដែរហើយខ្ញុំវាធ្វើហងពីមុនខ្ញុំធ្វើការងាររដ្ឋដែរទេខាងរុក្ខាប្រមាញ់កម្មករហើយដល់រួចមកខ្ញុំក៏ឬអាស្មាតហ្នឹងចង់ដឹងមើលយើងក៏ចេះច្រើនជំនាញណារឿងអីវាមិនជោគជ័យចេះតែស្មុគស្មាញអីមិនអញ្ចឹងមករៀនអាស្មាតហ្នឹងខ្ញុំមករៀនហ្នឹងដូចដូរអាលើកគិតការគិតហ្នឹងអាខាងអារម្មណ៍យើងនៅលើហ្នឹងដូចវាមិនសូវឆេវឆាវមិនមែនថាមករៀននេះអត់ប្រយោជន៍ទេស្មាតអត់យល់សោះមករៀននោះផ្លាស់បដូរទាំងចិត្តយើងទាំងអារម្មណ៍យើងគូក្បាលអញ្ចឹងដូចឲ្យវាចេះគិតចេះចារណាចេះអីអញ្ចឹងទៅហើយដល់ឃើញម៉ូតូឆ្អៀតអញ្ចឹងចេះប្អូនថ្លៃខ្ញុំវាកំងកំាំងដល់ម៉ូតូអណាចេញគឺក៏វីក៏វ៉ានអញ្ចឹងហើយខ្ញុំក៏ទៅសេរីម៉ូតូអីយូអាចដូរដល់ចរិតអ្នកផ្សេងបានទេអាស្មាតនេះអស់ចាមែនលោកអ្នកនាងកញ្ញាកំពុងស្ដាប់កម្មវិធីវិទ្យាសាស្ត្រប្រចាំសប្ដាហ៍របស់ VTU Australia នៅក្នុងការវិភាគអំពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់បុគ្គលម្នាក់ម្នាក់លោកកុងផារិតបានពន្យល់ថាមានចំណុចគោលគោលទាំងអស់9ដែលអាចជួយឲ្យកិច្ចការរបស់បុគ្គលនីមួយៗបានសម្រេចជោគជ័យដោយមិនប៉ះពាល់ផលប្រយោជន៍របស់អ្នកដទៃហើយនឹងមិនប៉ះពាល់ដល់បរិស្ថានទៀតផងនៅក្នុងនោះទី1គឺការស្វែងរកការពិតទី2ការពិនិត្យមើលចំពោះកិច្ចការឬបញ្ហាអ្វីមួយឲ្យបានស៊ីជម្រៅទី3ត្រូវមានគោលបំណងជាក់លាក់ក្នុងជីវិតទី4ត្រូវមានគុណតម្លៃឬគោលការណ៍របស់ខ្លួនទី5ត្រូវមានទស្សនវិស័យវែងឆ្ងាយទី6ត្រូវមានការគិតវិជ្ជមាននិងការគិតត្រឹមត្រូវទី7ត្រូវមានគោលដៅក្នុងរយៈពេលខ្លីទី8ត្រូវចេះកំណត់យុទ្ធសាស្ត្រថាតើគួររៀបចំកិច្ចការចេញពីត្រឹមណាទៅហើយចំណុចចុងក្រោយនោះគឺត្រូវមានផែនការសកម្មភាពតូចៗនិងការកំណត់ពេលវេលាដើម្បីសម្រេចបានគោលដៅទាំងនោះតែមុននឹងចូលដល់ការបកស្រាយចំណុចនីមួយៗឲ្យកាន់តែច្បាស់លាស់នោះលោកកុងប្រិតបានពន្យល់អំពីសារៈសំខាន់នៃការយល់ដឹងអំពីតម្លៃនៃបច្ចុប្បន្នកាលបាទនៅក្នុង self-spot analysis ឬក៏ personal-spot analysis ហ្នឹងគឺយើងសិក្សាអំពីស្ថានភាពនៅក្នុងជីវិតរបស់យើងយើងមើលពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលគឺអតីតកាលយើងមិនអាចគ្រប់គ្រងវាបានទេព្រោះរឿងដែលវាការដូចមកហើយឬកន្លងផុតទៅហើយនេះគឺវាផុតទៅហើយគឺយើងមិនអាចគ្រប់គ្រងវាបានទេសូម្បីតែមួយនាទីមុនដែលយើងកន្លងផុតទៅនេះក៏ដោយអញ្ចឹងយើងគ្រាន់តែប្រើអតីតកាលនោះដើម្បីជាបទពិសោធន៍ដើម្បីជាមេរៀនសម្រាប់ជីវិតយើងតែប៉ុណ្ណោះហើយដែលយើងអាចគ្រប់គ្រងបាននោះគឺនៅត្រង់កន្លែងតែបច្ចុប្បន្នកាលកន្លែងបច្ចុប្បន្នកាលនេះហើយដែលយើងអាចរៀបចំត្រៀមខ្លួនឆ្ពោះទៅរកអនាគតព្រោះត្បិតអនាគតនោះក៏យើងមិនអាចគ្រប់គ្រងបានដែរអនាគតមានការផ្លាស់ប្ដូរយ៉ាងណាយ៉ាងណានោះក៏វាលំបាកក្នុងការគ្រប់គ្រងដែរដូច្នេះមានអ្នកណាមួយអាចគ្រប់គ្រងនៅពេលអនាគតនោះបានដែរហើយការគ្រប់គ្រងបានគឺគ្រប់គ្រងបានក្នុងពេលបច្ចុប្បន្នដែលខ្លួនគេកំពុងនៅពេលវេលាដែលគេកំពុងនៅនោះអញ្ចឹងយើងចង់ឲ្យចាប់ផ្ដើមឲ្យមនុស្សទាំងអស់ចាប់ផ្ដើមស្វែងរកជោគជ័យទី1ចាប់ផ្ដើមពីស្ថានភាពបច្ចុប្បន្នដែលគេកំពុងតែនៅហើយចាប់ផ្ដើមពីធនធានដែលគេកំពុងតែមានហើយចាប់ផ្ដើមពីចំណេះដឹងនិងភាពខ្លាំងដែលគេកំពុងមាននេះហើយដែលជាការកំណត់សម្រាប់ទៅថ្ងៃអនាគត
បន្ទាប់ពីយើងទយល់អំពីថាបច្ចុប្បន្នគឺសំខាន់ណាស់ដែលចាប់ផ្ដើមពីឥឡូវនឹងទៅបើយើងមិនចាប់ផ្ដើមពីឥឡូវនេះទេយើងរង់ចាំពេលវេលាល្អបំផុតឱកាសល្អបំផុតមានលុយគ្រប់មានអីហ្នឹងគឺមិនដែលមានទេឱកាសល្អបំផុតគេហៅថា perfect opportunity អីហ្នឹងគឺថាយើងមិនដែលនឹងមានណាមួយនឹងបានអាចជួបទេហើយរង់ចាំថាមានលុយគ្រប់ហ្នឹងក៏មិនមានដែរដូច្នេះត្រូវតែចាប់ផ្ដើមពីអ្វីដែលមាននោះហើយនៅក្នុងការចាប់ផ្ដើមដើម្បីធ្វើឲ្យខ្លួនបានជោគជ័យលោកកុងបរិទ្ធបានបញ្យល់ប្រាប់ថាត្រូវចាប់ផ្ដើមពីលេខ1មិនមែនចាប់ផ្ដើមពីលេខ0នោះទេបើសិនជាបុគ្គលណាម្នាក់ចាប់ផ្ដើមពីលេខ0នោះហើយបីដូចជាចៅចាក់ស្មុកអីចឹងដូច្នេះការចាំបាច់ត្រូវចាប់ផ្ដើមពីលេខ1ដោយស្វែងរកនៃការពិតឲ្យឃើញជាមុនមុននឹងចង់ធ្វើការសម្រេចចិត្តថាតើត្រូវវិនិយោគឬធ្វើកិច្ចការអ្វីមួយដោយមិនចេះតែជឿពាក្យចាចាមារាមគ្មានភ័ស្តុតាងច្បាស់លាស់បាទយើងមានលេខ1ដល់លេខ9ហ្នឹងបាទលេខ1គឺយើងនិយាយអំពីការស្វែងរកការពិតទិនជាចង់ផលិតចង់ធ្វើឬក៏ចង់ដឹកនាំឬក៏ចង់ខ្លាយទៅជាបើកជាក្រុមហ៊ុនឬក៏ស្អីហ្នឹងគឺថាដំបូងបំផុតអ្នកវិនិយោគទាំងអស់រួមទាំងលោក Warren Buffett នៅសហរដ្ឋអាមេរិកដែលគាត់ជាមហាវិថីទី2នៅរដ្ឋនេត្រាស្ការហ្នឹងគឺគាត់និយាយថាមុននឹងគាត់វិនិយោគគាត់ត្រូវតែធ្វើការរកការពិតច្បាស់លាស់ហើយធ្វើការវិភាគយ៉ាងល្អិតល្អន់ថាការវិនិយោគរបស់បានជោគជ័យបើមិនអញ្ចឹងទេគឺថាបីតែមកកាក់ម៉ាស៊ីនគាត់មិនដាក់លើតុសម្រាប់វិនិយោគទេនេះគឺជាគំនិតសំខាន់មួយហើយក្នុងហ្នឹងគឺថាយើងដើម្បីការពារចំនួនដើម្បីជួយឲ្យដល់ការវិនិច្ឆ័យហើយវាសម្រាប់បាននៅពាក្យចចាមរាមវាជួយឲ្យក្នុងចិត្តនឹងមានសន្តិភាពហើយការពិតនឹងហើយដែលជួយឲ្យមនុស្សជាច្រើនបានជោគជ័យដោយសារតែគេចេះរកការពិតមុននឹងគេសម្រេចហើយខ្ញុំបានឲ្យឧទាហរណ៍ថាដូចជាគេអ្នកដឹងស្រុកខ្មែរយើងមានអ្នកខ្លះគេដឹងការពិតថាទីក្រុងមានផែនការខាងនគររូបនីយកម្មគេពង្រីកទៅណាទៅណាគេបានព័ត៌មានច្បាស់លាស់ទៅគេចេះវិនិយោគទៅរឿងដីធ្លីនេះគេខ្លាយទៅជាអ្នកមានដោយសារតែគេដឹងព័ត៌មានការពិតមួយចំនួនហ្នឹងហើយអ្នកអត់ដឹងខ្លះទៀតបានទៅទិញដីទិញអីគេដែរប៉ុន្តែក៏អត់មានបានផលអីប្រហែលឯព្រោះវាអត់ដឹងពិតយើងចេះតែថយទៅតាមក្នុងរឿងផ្សេងផ្សេងទៀតនៅក្នុងប្រទេសបណ្ឌិតខ្មែរយើងហើយបានបញ្ជាក់ថាគ្រប់ការវិនិយោគឬក៏ការចង់ធ្វើអ្វីមួយហ្នឹងត្រូវស្វែងរកការពិតពីកន្លែងនោះឲ្យច្បាស់លាស់ថាបើយើងចង់វិនិយោគអីទៅហ្នឹងគឺតើឲ្យផលមកយ៉ាងម៉េចបើយើងចង់ផ្សព្វផ្សាយមនុស្សណាមួយហ្នឹងតើយើងត្រូវស្គាល់មនុស្សនោះឲ្យច្បាស់ឲ្យច្បាស់ថាតើមនុស្សនោះយ៉ាងណាបាទ